្តីអ្នកនរគ្នាពលមិឈូខ្ញុំមកទេពី channel វីដេអូ page channel នឹងឯអ្នកនរគ្នាថ្ងៃនេះគឺខ្ញុំចង់មកឲ្យប្រាប់ពីកលឹងមួយដើម្បីចែកជូនទៅដល់អ្នកនរគ្នាបើអ្នកនរគ្នាបានចូលមើលកុំភ្លេចជួយsubscribe ចុចសញ្ញាកណ្ដឹងផងដើម្បីជំរុញចិត្តរបស់ខ្ញុំថ្ងៃនេះគឺខ្ញុំចង់ប្រាប់ពីរបៀបបង្កើតក្រុមនៅលើ TikTok នឹងឯអ្នកនរគ្នាគឺវាដូចទៅនឹងក្រុម Messenger ឬក៏ chat របស់យើងដូចគ្នាដែរនឹងឯអ្នកនរគ្នាបើសិនជាអ្នកនរគ្នាចង់បង្កើតក្រុមនៅក្នុងការលេងឆាតនៅក្នុង TikTok អ្នកទាំងអស់គ្នាគ្រាន់តែចូលមកកាន់ TikTok មកអ្នកទាំងអស់គ្នាហ្នឹងហើយអ្នកទាំងអស់គ្នាយើងបន្តមកយើងចូលមកកាន់ profile របស់យើងមកអ្នកទាំងអស់គ្នាចូលមកកាន់ profile ហើយយើងយកកន្លែងនេះមកអ្នកទាំងអស់គ្នានេះកន្លែង inbox របស់យើងមកហើយបន្តមកទៀតយើងយកពាក្យកន្លែងសញ្ញាដូចមីសេនេះហើយសញ្ញាលេខបូកនេះអាហ្នឹងគឺបញ្ជាក់ថាបានតែ friend របស់យើងទេអ្នកនរគ្នាអញ្ចឹងវាប្រាប់ថា create a new chat អញ្ចឹង select group chat បើសិនជាអ្នកនរគ្នាមិនមែន friend គឺអត់ពិបាកឬគឺអត់បានបង្កើតជាមួយពួកគាត់ទេលុះត្រាតែពួកគាត់ជា friend របស់យើងហ្នឹងហើយអ្នកនរគ្នាអញ្ចឹងអ្នកនរគ្នាចង់បង្កើត chat អ្នកនរគ្នាគ្រាន់តែ select លើពួកគាត់មកហ្នឹងហើយអ្នកនរគ្នាបើសិនជាអ្នកនរគ្នារួមមិនឃើញអ្នកនរគ្នាសើចឈ្មោះមកហើយបន្តមកទៀតអ្នកនរគ្នាចុចពាក្យថា start group chat មកចំនួន6អ្នកហ្នឹងអញ្ចឹងបើសិនជាអ្នកនរគ្នាចង់បង្កើតឬក៏ចង់លេងជាមួយគាត់ជាក្រុមឬក៏ជាក្រុមអ្នកនរគ្នាគ្រាន់តែ select ដូចខ្ញុំមកគឺរួចជាការស្រេចអញ្ចឹងគឺឲ្យពិបាកអីទេអ្នកនរគ្នាគឺបានទៅដូចទៅនឹងMessenger ឬក៏ chat របស់យើងដែរឬក៏ដូចជា Telegram នៅក្នុងក្រុមមួយមួយអញ្ចឹងណាអ្នកនរគ្នាអញ្ចឹងបើសិនជាអ្នកនរគ្នាចង់បង្កើតក្រុមគឺពិបាកអីទេអ្នកនរគ្នាគឺទៅលើ Telegram ទៅលើ TikTok ហ្នឹងឯងអ្នកនរគ្នាអញ្ចឹងបើសិនជាអ្នកនរគ្នាចង់បង្កើតក្រុមឬក៏បង្កើតក្រុមសម្រាប់និយាយគ្នាលេងនៅក្នុង TikTok អ្នកនរគ្នាអាចបង្កើតបានហ្នឹងឯងអ្នកនរគ្នាអូខេឥឡូវខ្ញុំចែករំលែករបស់ខ្ញុំគឺមានតែប៉ុណ្្នឹងអរគុណនឹងការចូលរួមទស្សនាកុំភ្លេចជួយ subscribe ជួយសញ្ញាដល់ផងដើម្បីជួយកម្លាំងចិត្តរបស់ខ្ញុំជួបគ្នានៅវីដេអូក្រោយអូខេបាយបាយ